ខ្ញុំមិនអ្នកដឹងថាទឹកភ្នែកខ្ញុំប្រៃប៉ុណ្ណាខ្មែរអ្នកដឹងថាខ្ញុំអាយកាប៉ុណ្ណាឃើញខ្ញុំផ្លាស់ប្ដូរសងសាច្រើនស្មានថាខ្ញុំសាវ៉ាអ្នកខ្លាំងចោទថាខ្ញុំព្រានារីម្នាក់ម្នាក់ស្រឡាញ់ខ្ញុំមិនដែលបានយូរប្រឹងតស៊ូអស់ហើយបានបួនប្រាំថ្ងៃ ឬខ្ញុំជាមនុស្សចង់រៃឬគេជាមនុស្សប្រៃផ្សៃហេតុអ្វីក៏យ៉ាងនេះមិនយល់ទេគ្រាន់ចង់មានមនុស្សម្នាក់ជល់អារម្មណ៍សោយឬចង់មិនចោលគ្នាជួបរៀងដៅឬរងាក្បែរគ្នាមិនព្រមទៅណាតើម្នាក់នោះនៅឯណាត្រូវដើររកនៅទីណាកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នា កាត់ហើយឬនៅរស់ស្រីដែរស្មោះស្នេហាបើកាត់ហើយជួយបង្ហាញខ្លួនឲ្យឃើញផងណាចង់សុំរៀបការសាងគ្រួសារស្មោះមួយរយឆ្នាំកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំចង់មានលាភជាបាបមេដងតិចខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញ ខ្ញុំមិនដែលបានយូរប្រឹងតស៊ូអស់ហើយបានបួនប្រាំថ្ងៃឬខ្ញុំជាមនុស្សចង់រៃឬគេជាមនុស្សប្រៃផ្សៃហេតុអ្វីក៏យ៉ាងនេះមិនយល់ទេគ្រាន់ចង់មានមនុស្សម្នាក់ជល់អារម្មណ៍សោយឬចង់មិនចោលគ្នាជួបរៀងដៅឬរងាក្បែរគ្នាមិនព្រមទៅណាតើម្នាក់នោះនៅឯណាត្រូវដើររកនៅទីណា កាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាកាត់ហើយឬនៅរស់ស្រីដែរស្មោះស្នេហាបើកាត់ហើយជួយបង្ហាញខ្លួនឲ្យឃើញផងណាចង់សុំរៀបការសាងគ្រួសារស្មោះមួយរយឆ្នាំកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំ ចង់មានអ្នកព្យាបាលបេះដូងខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំចង់មានអ្នកព្យាបាលបេះដូងខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញ